ថយបន្តិចទៅហ៎បាទបានហាបាទស្មោះហ្នឹងតែកសក់ទៅមកបាទទៅមកបងអូជីជីឡានជុំមិនសិនបាត់អូហើយទៅបកាច់ស្មោះទៅមកសេរីមកុលវិធីគេមកមកមកនេះមានមកធ្វើមកធ្វើភ្លើភ្លើចឹងហ៎ពេលវេលាជីវះប្រាក់ដឹងហើយមានប្រាក់មកវិញមកយកមកយកមានប្រាក់ហ្នឹងឯងបានទៅវិញមែនក្រណាមេសន្តសុខហ៎បាទបើអញ្ជើញជើញចាជើញជើញអង្គុយសិនជើញអង្គុយសិនបាទចាចាចាបាទទុកទុកព្រោះនីតិឲ្យវាឆ្លើយមានជំនាញសួរខ្ញុំខ្ញុំខ្ញុំចូលសំដែងលើអ៊ំអ៊ំបាទសំដែងលើនឹងក្មួយទឹកសំដែងលើអីមិនចាញ់ខ្ញុំចូលលេងឡាញហ្នឹងអីអង្គុយលេងឡាញណាចុះមែនវ៉ៃអង្គុយខុសកន្លែងចាគ្រប់ដឹងចាវត្តដឹងចាភ្លុកដឹងជាសួរដល់ត្រង់អាដាមលោកជំទាវពុកម៉ែបងប្អូនញាតិកិត្តិយសថ្ងៃនេះខ្ញុំបាទមានកិត្តិយសបានមកចូលរួមកាត់សក់អញខ្ញុំខ្ញុំនិយាយពូខ្ញុំឆ្លងខ្ញុំខ្ញុំពិបាកបរោលពូអញលួយលួបែកមកទៅណងពូជំរាបសួរលោកបាទសំខាន់បាទថ្ងៃនេះគេថាអូយស្អាតស្អាតណាស់បាទថាស្អាតយូរហើយមានកិត្តិយសពងពូបាទមើលចូលរួមកាត់សក់បងសក់សេរីខ្ញុំមិនលោកបាទសងខាងអូយអូននិយាយច្បាស់តិចណាអូនណាមិនចេះអូយមិនទេបាទជំរាបសួរកូនកំលោះនិងកូនក្រមុំទៀនបាទឃើញថាកូនក្រមុំហ្នឹងក៏ស្រស់កូនកំលោះក៏សង្ហាបាទគេថាស្រស់ស្អាតខ្លាំងណាស់ស័ក្តិសមគ្នាខ្លាំងណាស់ទៀនហើយកូនក្រមុំគឺថាអ្នកមាននិស័យខ្ពស់បានកូនកំលោះធ្វើជាស្វាមីជាប្តីដ៏ល្អបាទកូនកំលោះបានលើកទី1ក្នុងឆាកជីវិតបានឃើញកូនកូនរបស់ស្អាតចឹងទៀតណាអាយចិត្តស្មោះអាចអត់សោចបាទសោចចិត្តស្មោះដូចថាលើកទី1ហើយតែបានឃើញកំលោះស្អាតចឹងសរសើរលើផែនដីដ៏សមមានមនុស្សស្អាតចឹងដែរណាទៀតណាស្រស់បំប្រងតែម្ដងស័កសមគ្នាអញ្ចឹងបន្តតទេខ្ញុំបាទសូមជឿងអាយ៉ៃមិនឃ្លៀដើម្បីអបអរសាទរកូនប្រុសកូនស្រីណាទៀតបាទបាទដាក់ដៃចុះទៀតចាចាអូនល្អណាស់ចាសំសមណាបាទអូលោកគុណតែបានបងប្រុសបានចូលរួមជាកិត្តិយសមកពងពួនថ្ងៃនេះបានជួបបងផ្ទាល់បងហើយអើអញពូស្អាតណាស់ហើលើលោកនេះគ្មានបណ្ណាស្អាតជាងបងទេបងអើយស្រស់បំប្រងមុខមានរាសីញញឹមមកស្រស់ផ្កាលីយីមែនយីមែនបងបងស្អាតណាស់ហឹមហើយបងមានគ្រូសានៅបងមានហើយអើយមានគ្រូសានៅតែស្អាតទៀតពុទ្ធោហើយលើកទី1ឆាកជីវិតតែឃើញជួបកន្ទុះមកចូលរួមមានស្អាតចឹងអាចយកឡៃបអុតមកបាទទៀនចឹងខ្ញុំសំដែងណាទៀនណាអើលេចអីមិនដែលឃើញទេលោកហើយមើលពេលពេលពលាស្មោះណាកាត់សក់ហ្មងហ្មងបាទសេរីសុខស្ដីហ្មងថ្ងៃខ្ញុំថាចឹងដែរនឹងទៀនមិនស្ដីឲ្យខ្ញុំថាខ្លួនមកអីទៅសើបងរៀងរៀងស្វែលហ្មងរៀងស្អាតហ្មងអាយើងស្អាតហិកកលខាងក្លីល្អដូចហ៊ីងហ្មងណាស្អាតណាស់តែឃើញមិនស្អាតចឹងទេហើយស្មានេះកាកណៃចុះផុតអស់ហើយណោះបាទមែនទេដាក់ចឹងគ្រូព្រូភ្លេងដាក់អាយ៉ៃជៀងមកក្លៀមមកទៀនត្រូវហើយណាហួរបងតាចំឡឹងមើលទៅកូនកំលោះមកផ្លែស្មានតែប៉ប៉ែទុកមាត់ដូចស្អាតណាស្អាតស័កសមហីស្រឡាញ់គ្នាពេលណាមកទៀនដាយូរហើយហ៎
អីស្គាល់តាមរយៈណាដែរណូស្គាល់តាម Facebook ទាំងបានយ៉ាងហ្នឹងអង្ការស្គាល់មកហ្នឹងតាម360ទៀតណាក៏ថតផ្ទាល់ផ្ទាល់មិនជឿ360ក៏មិនដល់ថ្នាក់ហ្នឹងហើយជា590ឯណោះមកមិនទីលួចស្អាតមែនស្អាតសំគ្នាជិះរកគ្នាឃើញទៀតណាអើយថាល្អខ្លាំងណាស់បាទដូចទឹកសេះទឹកសេះហើយវាស្អាតដោយឯងពូជខ្ញុំច្រៀងណាទៀតបាទដាក់លោកគ្រូភ្លេងដាក់មកច្រៀងនេះហើយមកយឺតបងហើយរោទក៏ដែរតែថាខ្ញុំបានរៀបចំប្រាប់ម៉ាក់ហើយថាជាប់រងមុនណាដល់ពេលមកទទួលម៉ោង10ឥឡូវមកម៉ោង10ជាងទីទីអីទៅម៉ាក់ណាបាទអីទេអរគុណបាទជាស្រ័យថ្មីពេលវេលាផ្លូវចង្ការមកស្ទះឡាននេះមកជិះតាមផ្លូវជ្រុះម៉ាស៊ីនឡានមិនមែនហើយធ្វើម៉េចបានលើកម៉ាស៊ីនឡានមកវិញលើកម៉ាស៊ីនចងវិញចងខ្សែចងអីមកដល់មុខនេះជប់បានមកដល់តាន់ពេលវេលាល្មមមកណាចាអរគុណគួយចាបាទអរគុណអេបើប៉ុណ្ណឹងហ្មងហើយមកកាត់ទូភ្លេងដាក់ទៀងតិចមកទៀតបាទសាយដាទីយថាដៃគូកាត់សក់ហ្នឹងថ្ងៃនេះថាមិនមែនមកតែម្នាក់ឯងទេប៉ាម៉ាក់អើយចាជាមួយកញ្ញាលីឡាអូបានវាបានមកចូលរួមដែរចាបុកសម្បានីគ្រឿនហ្នឹងណាអូគេហៅថាចៃលីឡាហ្នឹងហ្នឹងហើយប៉ាម៉ាក់អើយអូចាចង់ឃើញណានេះអីប៉ាម៉ាក់ខាងនេះមុខអត់សូវរីកទេប៉ាខ្ញុំតិចមើលប៉ាកាកណីចុះមិញហ្នឹងវាមុខតិចហើយបាទគេថាដូចអមចាបានរៀបរាប់ហ្នឹងណាគេថាបើមុខឲ្យខ្ញុំរស់ស៊ីទូបាទមុខជូរស់ស៊ីតឹងបើធ្វើមុខខឹងរស់ស៊ីខាតឯបដើស្រាប់មិនរស់ស៊ីអីទេហ្នឹងដឹងមានហើយចាអរគុណគួយអើយចេះកំ្លែងណានេះចេះលេងលេងណាគ្រូដាក់ចៃជើងម៉ាត់មកឃើញតលណាបាទអូនេះបាទបងស្អាតមែនណាបាទស្អាតមែនបងស្អាតមែនអាភុនអាចអាចមកអក្រក់អាអត់ទេបងស្អាតណាប្តីរកប្តីម៉ាក់ហ្នឹងបងរកប្តីចឹងអារឿងសម្រស់ប្រហែលបងល្អហើយងាយរកទេបងហើយអឺហើយមើលរឿងសង្ហាតែរឿងមើលពស់ឡើងតឡាពស់មើលពស់បងមើលបងអូអានរឿងរកប៉ុណ្ណាបងទំនៃស្អាតអត់ប៉ុណ្ណាបងទៅប៉ុណ្ណាចាប់ការកោតពូយកឯទៀតហើយបាទមកហ្នឹងកាត់សក់មកហ្នឹងមកមកអានេះជួរដល់បែអាគូភ្លេចដាក់ដៃជើងឃ្លាមមកទៀតងាយហើយខ្ញុំបាត់លើកដៃឡើងគោរពបាក់គ្រប់មិនគ្រប់ជួយថែមផងអេម៉ាអាយ៉ាជាងចឹងអាខ្ញុំបាត់លើកដៃឡើងគោរពបាក់គ្រប់មិនគ្រប់ជួយថែមផងថ្ងៃនេះខ្ញុំបានរួមស្អាតកន្លងអាជាងចឹងមកជុំបងប្អូនមុខដូចខ្យល់ខ្ជុងអាថ្ងៃនេះខ្ញុំបាទមានកេតតិយុសយើងស្រូតកាត់សង់តនគាត់នៅរស់អូ
អាម៉េចទៅហ៎ជ្រឹងចាក់ម៉ាម៉េចក្មួយបាទតើយើងកាត់នៅរស់ទៅងប់កាត់នៅកាត់ទៀតអូចាចាមេតគេតយួងខ្លាំងអង្គចាជាគូដៃចម្រៀងនឹងកញ្ញានីឡាឯនៅទីណាអោមនោស្រីស្រីឲ្យឲ្យស្រីអើយអើយស្រីឯនៅធ្វើអីនាងនៅទីណាបានជុំកាត់សក់ជាមួយនឹងកញ្ញាអាយសងនីឡាកញ្ញាស្រីអោស្មាននេះងាយកញ្ញាស្រីអូននៅទីអីនៅទីណាមកកាត់នឹងបងណាកញ្ញានីឡាជួនអរឹងទៀងតើជួនល្អជួនជួនរៀបចំស្នេហាគូមេត្រីអោស្រីឲ្យឲ្យស្រីកញ្ញាទៅណានីឡាអូននៅធ្វើអីបងនៅចាំស្រីណានីឡាអូយជួនសពជួនស្រងអង្ចាណាស្រងស្រីជួនមកអោយឯងហើយអោម៉ាដូនបាទចាចាអរគុណនេះអូលៀងណាស់នេះហើយអូនមកហើយមកហើយទៅវិញហើយអអូនហើយអូនទៅធ្វើអីមកឲ្យលឿនមកណានេះឡាមីក្រូណាគេជួមីក្រូណាគេមីក្រូអប៊ូឡូឡូអញ្ញាអាចឈុលឡូអាមកណាចាក្មួយជំរាបសួរចៅអូយឲ្យមកដល់ហើយចៃលីឡានោះអឺជំរាបសួរអូនណាមកជំរាបសួរប៉ាអូយអូយនេះនេះខ្ញុំកុំញាប់អើអូនហើយបងញាប់មកប្រកាសអីទៅមកអូណែណែមកជំរាបសួរប៉ាម៉ាក់ចឹងអូនណាអូនទៅត្រាអូនណាអឺអឺបាទម៉ាក់ឃើញហើយប៉ានេះកញ្ញានីឡាហ្នឹងម៉ាក់ប៉ាធ្លាប់ឃើញលេងកន្លែងនោះទៅទួហ្នឹងបាទឥឡូវហ្នឹងធំហើយឃើញច្បាស់បាទអីឃើញកាលត្បូងម៉ាក់ឃើញតើអីលេងកន្លែងត្បូងនៅតាមនៅទូចកំពុះណាចាឲ្យខ្មៅឃ្លីទៅទូចឡើងខ្មៅឥឡូវប៉ុណ្ណាឥឡូវប៉ុណ្ណឹងហើយនឹងឲ្យធំហើយបាញ់រូបរាងហើយគ្នាស្រឡាញ់ខាងសិល្បៈអញ្ចឹងបានមកចូលរួមចឹងខុសទៅក៏មកកែបកាន់ណាប៉ាម៉ាក់បាទមកឯងនេះក្មួយចាបាទអញ្ចឹងអូនកញ្ញាច្រៀងតបងទៅណាអូនណាអូនីឡាស្រីស្រីស្រងតងវងបានជួមនឹងបងសាងសងសំដីតាអូនឈ្មោះអីនេះអីឡាស្រីអេតែបដាឈ្មោះឲ្យសួរទៅអីនេះថ្ងៃញៀងជាថ្ងៃជ័យអង្គចាជ័យអើយជ័យយោជ័យជោជោគបានយើងមកកាន់សងណានីឡាអូនសម្រងបងស្រងស្នែនតង្ហាជួនទៅណាមកណាគេថាល្អណាស់ថ្ងៃនេះបានប៉ះនឹងអូននីឡាបងសែនសង្ហាល្អឥតទាំងនឹងថ្ងៃនេះចំថ្ងៃស័កក៏ផ្លែងគេតាយកបើទៀតអាក៏ផ្លែងអូនជ្រៀងតមកតើខ្ញុំឲ្យឆ្កាត់រោងមកអូនជ្រៀងបាត់សម័យមកបាត់មកហេអ៊ំខែមអីអ៊ំឈប់មកទៅណាអ៊ំណាខ្ញុំលេងកាត់សក់តែចឹងពូពូកូនកលាអូចាពូកូនកលាបកើតបងអូយធំណាស់ពូណាលេងហាមេសាន់សុកផងអីមេមេសាន់សុកចាអូននីឡាអើយកុំនិយាយច្រើនជ្រៀងឲ្យលឿនឡើងអាលទៅកន្លែងថ្មីអូននៅញេញាយប្រយ័ត្នទៅមកដៃកញ្ញាស្រងស្រីអូនស្អាតអង្គចាសំតាំងពីជើងដល់ចង្កេះខ្លួនឡើងក៏ផ្លែផ្លែបងអង្ចាពឹតទៀមទេតាយ៉ាងសង្ហានេះតែពិបាកយ៉ាងសង្ហាអត់ចប់ទៅណាមកណាជ្រៀងតបងផងតែមកជ្រៀងតទេម្ចាស់បងអូនដល់វេលាឥឡូវហើយបាទអ៊ំកាត់ដល់វេលាឥឡូវហើយខ្ញុំលេងតែ5ម៉ោងតបឲ្យអ៊ំ
អីអូមក5ម៉ោងកន្លះអីខាប់ហ្នឹងចាស់អូនហើយណាចាំចាំឃើញថាថ្ងៃនេះសកៈទេវរាជស្ដេចទេវតាលោកបានចាត់តាំងយើងទាំង2នាក់នាំកន្រិមត្រាប្រាក់ចូលមកថាកណ្ដាលដើម្បីជូនលោកភោគបលាំងមកសម្បត្តិអូនចាំចាបងបាទតែយើងមិនដឹងថាផ្ទះលោកនៅម្ដុំណាទេអញ្ចឹងតើយើងបួងសួងបើកពីមិនមើលអូនណាតាំចាបងឥឡូវយើងបួងសួងតាំចាអូនអានេះមកបាត់ថ្នាក់អូននេះមកណាតែខាងនេះខ្ញុំទាំង2នាក់អូយលោកអើយលោកមិនចាំមកធំម៉េះធម្មតាធម្មតាបាយាក់ទៅណាំចាំមកណាអូណៃយើងបួងសួងយើងបួងសួងថាលើនៅឆ្ងាយណាឯងអស់ផលិតអីហប់ហប់អត់លឺទេអញ្ចឹងបួងសួងតើលឺបានលឺដល់ប្រអិនកោឃើញនៅលើណាថ្ងៃឆាចាចាតើតើលឺបានបានខ្ញុំទៅនេះសុំលើដៃបួងសួងដល់ស្គាក់ទេប្រេសអត់ទៅទេអូសុំលើដៃបួងសួងណាហើយបានឃើញផ្ទះលោកភុកបលាប្របត្តិបានដូចសេចក្តីប្រាថ្នាអូយម្ចាស់បងកើវដូចចាស់បាញ់ទុងទាំងទុងទាំងមិនញភ័យដែរហ្នឹងម្ចាស់បងម្ចាស់អូនហើយចាំចាំតែលោកអ្នកមាននិស័យនឹងកន្ត្រៃប្រាក់ណាបួងសួងព្រៀងសេចក្ដីប្រភេទលោកព្រៀងអូនហើយអូអូនហើយតម្លឹងមកគូស្វាមីភរិយាថ្មីអូននេះស័កសមគ្នាអូនហើយមែនហើយចាស់បងកុំមុំគឺជាបញ្ញពិតកលយ៉ាងនេះស្រីគ្រប់លក្ខវងភ័ក្រដូចខែនៃស័យស្នេហ៍នឹងស្វាមីព្រះឯកគុណកំឡោះគឺជាអ្នកមានបុណ្យមានអរិយធម៌ណាទេវតាបានថាជួបនឹងភរិយានឹងគូពីអតីតជាតិមិនមែនទៅរួមពន់ជាតិហើយតែលោកប្រាថ្នាធ្វើបុណ្យអបជនលើបានជួបគ្នាដូចសេចក្តីប្រាថ្នាមែនអូនណាអញ្ចឹងអូនហើយគុំមកអង្គប្រែកាលាជាធម្មតាចុះទៅថាកណាទៅណាអូនបាទអូនហើយចាំចាំបងដល់ทางកណ្ដាលហើយអូនណាអូនឯងមើលទិដ្ឋភាពทางកណ្ដាលអូនហើយស្រស់ស្អាតខ្លាំងណាស់ព្រៃព្រឹក្សាអ្នកតាវមានភ្នំដងអូសមុទ្រទន្លេមេគង្គណាម៉ាភ្នំនៅណាអូអាហ្នឹងគេនិយាយក្នុងចិត្តទេបងគេនិយាយគេចេះនិយាយទេនិយាយទៅពីក្នុងចិត្តទេបងអត់មានទេអត់មានតែថាព្រៃភ្នំអាចស្មានមានកញ្ញុំមកបងអាចជើបបងពូមកស្រូតស្រូតតិចទៅបាទចាំអូនចាំចាបងលោកបានគាត់បឋមយើងហើយយើងកុំអង្គយូរយើងជប់កន្ត្រៃមកប្រាក់តំណតអូនតាមចាបងទៅខាងនោះអឺច្បាស់ស្គាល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 ់អូសោះខ្ញុំនឹងពីអ្នកសុំលើដៃបួងសួងដល់សកទេវរិទ្ធិទេតាលើដៃបួងសួងកណាឲ្យបានកន្ត្រៃមកប្រាក់បានលើដៃទេតាបានដូចសេចក្តីប្រាថ្នាអូលោះពលឹកងក់ស្គរក៏បានហើយអូនណាអញ្ចឹងគុំអង្គយោនាំចាអូនយើងអំពាវនាវអមចាដែលជាអធិបតីអ្នកគ្រប់គ្រងក្នុងកម្មវិធីនេះអូនណាចាំបាទលោកគ្រូភ្លេងសូមអាបត់អីជាងរដងហ្នឹងសរសើរ2500នោះមិនចាអូនទេមែនទេហេឡេអោចាប់ពីគង់អើយចាប់ពូកអោដាដីអោចាប់គុំអើយអើអើអើចាប់គុំអោដាដីយើងនាំកាត់ត្រៃអើអើជូនលោកអោមេបាកាត់ត្រៃមាសប្រាំងប្រាំងអើអើអើទាំងស្រីបីប្រកាកាត់ត្រៃ
ីមាសប្រាំងប្រាំងអើអើយទឹកស្រីបីប្រការជូនលោកមេបាអើអើយកាកូនអប្រងស្រីគេជ្រៀងព្រោះណាបាទអរគុណដល់លោកគ្រូភ្លេងណាទៀនបាទអូលោកគ្រូអាចារ្យមកហើយអរលោកលោកស្រីដែលកំពុងតែទស្សនានេះគឺជាសាក្សីម្នាក់ទៀតហើយដែលបញ្ជាក់អំពីការពិតនៃគុណភាពរបស់ផលិតផល Bisler នេះយើងបាទអញ្ចឹងញាតិមិត្តសួរបងប្រុសហើយឆ្នាំនេះអាយុប្រហែលហើយ32ហើយ32ឆ្នាំហើយហើយមុខរបរអាជីវកម្មរាល់ថ្ងៃធ្វើអីអូនរាល់ថ្ងៃលក់ទូរស័ព្ទលក់ទូរស័ព្ទនៅឯណាដែរអូននៅសៀមរាបអូននៅខេត្តសៀមរាបមូលហេតុអីដែលអូនដាក់ចិត្តដាក់កាយទទួលស្គាល់ផលិតផល Bisler អរពូដោយសារខ្ញុំមានជំងឺរលាកសៃសាទទាញវិជមុខវិជមាត់អស់បាទបាទអញ្ចឹងខ្ញុំព្យាបាលអស់ជាពេលមួយឆ្នាំកន្លះហើយមួយឆ្នាំកន្លះហើយបាទពេលដល់ពេលយើងអត់តន់ជាសះស្បើយក៏ឃើញផលិតផលនេះអញ្ចឹងក៏សាកមើលទៅបានវាយជា3កញ្ចប់វាធូរធូរធូររហូតដល់ឥឡូវនេះដល់ឥឡូវនេះគឺចូល3ប្រអប់ហើយអូខេអញ្ចឹងតែ3កញ្ចប់ដំបូង3កញ្ចប់តូចនេះគឺបងបានទទួលស្គាល់ថាផលិតផលនេះមានគុណភាពដែលជួយសម្រួលអារម្មណ៍ជួយសម្រួលសុខភាពបងដែលបានប្រសើរជាងមុនច្រើនណាឥឡូវនេះ3ប្រអប់ហើយ3ប្រអប់ហើយមុខស្អាតជាដូចមុនទេស្អាតជាងមុនទៅទៀតណាបាទអាយពីមុនមាត់យើងអត់ត្រង់ទេមុនវីខ្លាំងណែកមួយចំហៀងបាត់អត់ចិត្តទេអូនណាបាទបាត់អត់ចិត្តទេបាទបងប្អូននៅទស្សនិកជននេះគឺជាសម្ដីពិតរបស់អធិជនរបស់ផលិតផល Bisler ហើយឥឡូវនេះអូនធ្វើជាភ្នាក់ងារចែកចាយនៅទីនោះហើយណាបាទបាទបងអូនភ្នាក់ងារចែកចាយអាស័យដ្ឋានរបស់បងអូនហើយនៅលេខទូរស័ព្ទអាចប្រាប់បានទេអាស័យដ្ឋាននៅកន្លែងណាអាស័យដ្ឋាននៅភូមិជ្រៃឃុំកណ្ដាលស្រុកប្រាសាទបាគងខេត្តសៀមរាបបាទមានលេខទូរស័ព្ទហើយនឹងលេខទូរស័ព្ទ0985510055 0175510055និង0977055 10055បាទអូបាទបងប្អូនអរលោកស្រីណាទៅគេហាក់ឋានរបស់គាត់ទីនោះមានទាំង Bisler មានទាំងទូរស័ព្ទទំនើបគ្រប់ប្រភេទទាំងអស់ចឹងជើងទៅទីនោះមិនខុសបំណងទេបាទផលិតផលរបស់យើងពិតជាល្អហើយគាត់ទទួលបានផលផ្លែផ្កាពី Bisler ចឹងតែ3កញ្ចប់តូចនេះធ្វើឲ្យគាត់កែប្រែនៅសុខភាពគាត់ដែលអស់សង្ឃឹមក្នុងជីវិតព្យាបាលរយៈពេល1ឆ្នាំកន្លះហើយអត់បានត្រឹមតែធូរអត់ជាសះស្បើយនេះគឺជាសម្ដីពិតបាទអរគុណជំរាបលាបងអូនអរគុណច្រើនបាទបងប្អូនទស្សនិកជនដែលជាទីរាប់អានបងប្អូនបានឃើញហើយការសម្ភាសរបស់ខ្ញុំបាទផ្ទាល់ជាមួយនឹងអតិថិជនរបស់យើងដែលមានបញ្ញាសុខភាពឥឡូវនេះពួកគាត់ក្រោយពេលដែលសុខភាពគាត់បានរឹងមាំជៀសផុតពីទុក្ខកង្វល់របស់ពួកគាត់គាត់បានคลายទៅជាភ្នាក់ងារចែកចាយនៅប្រចាំតាមបណ្ដាខេត្តដែលគួរជាទីមោទនភាពសម្រាប់ផលិតផល Bisler Bisler មិនធ្វើឲ្យអ្នកអស់សង្ឃឹម Bisler មានសុខភាពរឹងមាំ Bisler មានអាជីវកម្មតួខ្លួន Bisler អាចសាងខ្លួនឲ្យមានទ្រព្យសម្បត្តិមហាសាលដែលត្រឹមតែរយៈពេលខ្លីតែប៉ុណ្ណោះចឹងអស់លោកលោកស្រីប្រិយមិត្តដែលមានចំណាប់អារម្មណ៍ចង់ព្យាបាលជំងឺចង់ជួសជុលសុខភាពអាចតាក់ទងមកបានជាមួយខ្ញុំបាទផ្ទាល់តាមរយៈទូរស័ព្ទ012 84 10 68012 84 10 68 093 360 06 093 360 06 097 76 22 097 76 22 បងប្អូនអាចคลายជាភ្នាក់ងារចែកចាយរបស់ក្រុមហ៊ុនរបស់ខ្ញុំបាទផ្ទាល់ឬក៏ផលិតផល Bisler ចាយទុនត្រឹមតែ2ប្រអប់ស្មើនឹង90ដុល្លារតែប៉ុណ្ណោះបានជាភ្នាក់ងារចែកចាយនៅ25ខេត្តរាជធានីអរគុណជម្រាបលា